បាទជម្រាបសួរបងប្អូនយើងទាំងអស់គ្នាថ្ងៃនេះដែរគឺមានសៀវីមួយគ្រឿងបងប្អូនណាបាទឆ្នាំរបស់វាដែរកៅ 9 លក់ក្នុងតម្លៃធូរថ្លៃបងប្អូនយើងឆ្នាំកៅ 9 ជាមួយនឹងពណ៌សបកលឹកបងប្អូនណាបាទឡានរបស់យើងនេះដែរគឺនៅស្អាតទាំងអស់តែម្ដងទាំងក្នុងទាំងខាងក្រៅបងប្អូនយើងណាមានបុកអត់មានតតមានក្លាប់អត់មានកប៉ិតអីទេ ឡានអូរីជីណលតែម្ដងហើយជាមួយខាងក្នុងរបស់វាដែរគឺមញ៉េថាច់បងប្អូនណាប្រព័ន្ធភ្លើងប្រព័ន្ធសិនជាក់គឺនៅមកកំ প্লে តែម្ដងជាមួយនឹងកៅអីរបស់វាពុកកៅអីគឺអូរីជីណលតែម្ដងកៅអីស៊ីនរបស់វាតែម្ដងបងប្អូនយើងបាទជាមួយនឹងឡានរបស់យើងនេះដែរនៅស្អាតបងប្អូនណាដូចជារូបក្នុងបងប្អូនយើងបានឃើញបានទស្សនាទាំងអស់គ្នាគឺឡានយើងស្អាតអញ្ចឹងតែម្ដងបងប្អូន បាទបងប្អូនយកទៅប្រើជិះលេងអាក្រូសាគឺមិនខុសបំណងឡើយជាមួយនឹងឡានយើងនេះដែរបងប្អូនណាបាទពិតជាត្រូវប៉ាន់មែនតើបាទតេញទៅគឺចំណេញតេញទៅជិះមិនខាតទេបាទហើយបងប្អូនដែលបានចូលទស្សនាកុំភ្លេចចុច Like Subscribe ទុកកណ្ដឹងម្នាក់មួយៗមកបងប្អូនណាដើម្បីទទួលបានព័ត៌មានថ្មីៗបាទសូមជួយចុច សអងលេឬសអខ្មៅពីខមវីដេអូរបស់បងប្អូនយើងទស្សនាហ្នឹងពណ៌ក្រហមហ្នឹងបាទ ចុចអ្នកមួយម្នាក់មួយមកឲ្យរូបកណ្ដឹងយកឲ្យលើគេផុសបងប្អូនណាបាទដើម្បីទទួលបានវីដេអូថ្មីៗក្រោយៗទៀតលោតទៅដល់បងប្អូនទាំងអស់គ្នាបានទស្សនាបាទនេះដែរឡានរបស់យើងបងប្អូនណាបាទស្អាតមែនទែនខាងក្នុងទាំងខាងក្រៅធានាយកទៅជិះយកទៅប្រើលក់វិញអត់ខាតទេបងប្អូនណាបាទគឺដឹងតែចំណេញតែម្ដងឡានយើងនេះដែរបងប្អូនណាបាទនៅខេត្តនៅនៅចិនពេញដែរបងប្អូន បងប្អូនចង់បានអាចសាកសួរព័ត៌មានបានជាមួយនឹងម្ចាស់ឡានលេខនៅនឹងចំណងជើងបងប្អូនណាបាទចាស់ឡាននៅចំណងជើងអាចសាកសួរបានអាចណាត់មើលបានបងប្អូនណាបាទបងប្អូនចង់បានឬមានចំណាប់អារម្មណ៍យកទៅជិះបែបលក្ខណៈគ្រួសារហើយក្នុងតម្លៃធូរធូរគឺមិនខុសបំណងឡើយតេញទៅគឺមិនខុសបំណងឡើយឡានយើងនេះគឺអត់មានបញ្ហាទេបងប្អូនណាបាទប្រព័ន្ធភ្លើងម៉ាស៊ីននៃឯកសារគ្រប់ នឹងឲ្យទិញទៅប្រើតែម្ដងលេងយ៉ាន់ហើយកង់ស្ពងពូណាបាទពិតជាលីបលយមែនទែន សម្រាប់បងប្អូនយកទៅប្រើមិនបាច់តុបតែងអ្វីទៀតទេមិនបាច់ធ្វើអ្វីទៀតទេទិញភ្លាមជិះភ្លាមតែម្ដងបងប្អូនយើងបាទគឺមិនបាច់ប្រើចំណាយពេលយូរទេជាមួយនឹងឡានយើងនេះដែរទិញភ្លាមប្រើភ្លាមតែម្ដងឡាននៅស្អាតជិះបែបលក្ខណៈគ្រួសារនឹងឲ្យអ្នកប្រើ គាត់ទុកនៅតែផ្ទះទេបាទគាត់ជិះម្ដងម្ដងកម្មវិធីឥឡូវក៏លុយចង់លក់វិញបងប្អូនណាបាទគឺអត់មានលុយហ្នឹងហើយលុយវិញបងប្អូនចង់បានមានចំណាប់អារម្មណ៍អាចតាក់ទងទៅគាត់ផ្ទាល់បានឡានយើងនេះដែរមុខក្រោយក្រោមអីស្អាតបងប្អូនណាគឺអត់មានកន្លែងទោះចិត្តទេនេះដែរបាទក្រោយរបស់យើងបងប្អូនណាបាទឡានដាក់កង់សកូខាងក្រោយគឺនៅខ្ចីញ៉ាញ់តែម្ដងបងប្អូនណាបាទ គឺអត់មានអុយតោះចិត្តបងប្អូនទេបាទឡានស្អាតឡានសាច់ដែកបងប្អូនណាបាទឡានលេខដែរភ្នំពេញបងប្អូនណាបាទឡានលេខភ្នំពេញ PY បាទឡានស្អាតខ្ចីញញតែម្ដងបងប្អូនទិញទៅគឺមិនខុសបំណងឡើយទិញទៅដឹងទៅចំណេញតែម្ដងបងប្អូនយើងទិញភ្លាមចំណេញភ្លាមតែម្ដងបងប្អូនណា ថ្ងៃក្រោយបងប្អូនលក់វិញទៅអាចចំណេញទៀតបងប្អូនយើងបាទឡាននេះដែរគឺលក់ប្រញាប់លុយបងប្អូនណាបាទលក់ប្រញាប់លុយបងប្អូនទិញទៅគឺមិនខំនាំឡើយដោយសារលក់ប្រញាប់លុយទេណាបងប្អូនណាបាទបងប្អូនឆ្លៀតឱកាសទិញពេលដែលលក់ប្រញាប់លុយហ្នឹងគឺបងប្អូនពិតជាត្រូវប៉ាន់តែម្ដងបងប្អូនណាបាទគឺចំណេញតែម្ដងនឹងតែចំណេញតែម្ដងទិញគឺមិនខកឡើយបងប្អូនយើងទិញភ្លាមចំណេញភ្លាមតែម្ដងជាមួយនឹងឡានយើងនេះដែរ បងប្អូនយើងបាទមញ្ញេថាច់បងប្អូនណាមញ្ញេថាច់ពិតជាស្អាតមែនតើបាទវាលឺមែនតើបងណាបាទជីវអលបាទពិតជាលឺមែនតើដូចខ្ញុំនិយាយចឹងបងប្អូនណាបាទម្ចាស់ឡានលក់ប្រញាប់លុយបងប្អូនចង់បានឆ្លៀតឱកាសទិញពេលនេះគឺមិនខកបំណងឡើយបាទគឺទិញទៅដឹងតែចំណេញបងប្អូនតែម្ដងបាទ ទិញភ្លាមចំណេញភ្លាមតែម្ដងជាមួយនឹងឡានជើងនេះដែរនៅ
xin original tăng ớt thêm răng phụ ná xong bây giờ ai bạn mà chắc quạt ớt miền chế liền miền chế ấy đi bạn chẳng đấy cứ lan ớt sau pra thêm phụ ná bạn nâu ai xin bạp ní cứ mình nghe rồi thêm phụ dù dù cứ miền tèm mặc rừng thế rồi ai xin bắp hết lan xa cứ miền tèm mặc đoàn thêm phụ ná phụ ná trong bàn nhìn chung nào bà rôm ngài call tôi sợ super miền mới cột bàn không phân hợp bàn đang thà làn dưỡng xa tèm đoán tình tâu cứ mất khó bấm nón tình tâu đang tay chân đánh lưới bạn không phân dưỡng này đánh tình tâu đang tay hình hình tèm đoán không phân á cứ mà nói bóng phân khó bấm nón lại chứ muốn đang làn dưỡng đi đấy tình phim pra phim tèm đoán phân dưỡng bạn bập hết làn xa đoán phân hợp bàn bóng phân tình tâu cứ mất khó bấm nón lại một nàng lan chương đi không có nước bạn.